សួស្តីអ្នកទាំងអស់គ្នានេះនៅក្នុងថ្ងៃហ្នឹងខ្ញុំតែងបានជាមួយនឹងហ៊ុនឈូកថ្លើមហើយនឹងដាតនេះខ្ញុំយកមកស្ងោរផ្ទាប់ជាមួយនឹងទឹកត្រីកោះកុងហើយសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងជីទឹកសក់សាឡាត់ការ៉ុតហើយនឹងស្ពៃក្តោបតោះឥឡូវនេះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងគ្រឿងក្នុងជ្រូកនេះឲ្យស្អាតសិននេះខ្ញុំច្បាច់វាជាមួយនឹងអំបិលណានេះទឹករបស់យើងបានពុះហើយខ្ញុំចាប់ផ្ដើមដាក់សូមដាតឈូកនេះបន្ទាប់មកយើងកោសវាស្អាតណានេះឥឡូវនេះខ្ញុំចាប់ដើមដាក់ស្ងោរគ្រឿងក្នុងជ្រូករបស់យើងខ្ញុំមានជាមួយនឹងរំដេងខ្ទឹមសហើយនឹងលឹកក្រូចសើចស្ករសអំបិលម្សៅស៊ុបនេះឥឡូវនេះខ្ញុំចាប់ដាក់បុកទឹកត្រីកោះកុងដំបូងឡើយខ្ញុំចាប់ដាក់បុកខ្ទឹមសហើយនឹងម្ទេសទុំនេះឲ្យម៉ត់សិននេះបន្តមកទៀតខ្ញុំដាក់ម្សៅស៊ុបស្ករសនេះបន្តមកទៀតខ្ញុំចាក់ទឹកត្រីចូលជាមួយនឹងទឹកក្រូចឆ្មាល្មមឆ្ងាញ់
hôn nâng thảo bỏ dương mang cho anh ấy lời nhân nhầm lượng vi láng lần ô khăn mình tên lần như lòng chui mau muốn á នេះឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់ហ៊ុនរបស់យើងអូយឡើងល្អខ្លាំងមែនតើហ្មងណាហើយខ្លាំងវាឡើងឈ្ងុយនេះឥឡូវនឹងមករបស់យើងរស់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងទៅនោខ្លាំងមែនតើហ្មងណាតោះយើងចាប់ផ្ដើមផ្ទាប់មានស្ពៃក្តោបមានសាឡាត់ត្រសក់ជីគ្រប់មុខការ៉ុតឆ្ងាញ់ខ្លាំងមែនតើឆ្ងាញ់ខ្លាំងមែនតើហ្មងណា អរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ